ជំរាបសួរបងប្អូនហ្នឹងឯងសុំស្រាយចម្ងល់អំពីកម្រិតភាសាកូរ៉េនៅពេលដែលត ID card impel ពីយើងបងប្អូនតែងទៅសួរថាខ្ញុំប្រឡងសាច់ចំក្នុងការបាក់ម៉ូដែល3ហើយខ្ញុំយកម៉ូដែល visa E7 និងបងប្អូនមួយទៀតគាត់ប្រឡងថាពេចបាក់ម៉ូដែល2បន្ទាប់មកយើងបន្តដូវ visa ពី E9 មក impel វិញហើយតើ2ឆ្នាំក្រោយគាត់ត្រូវប្រឡងកម្រិតភាសាកូរ៉េទៀតមែនបានអាចត ID card បានអញ្ចឹងបងនេះជាចម្លើយគឺត្រូវតែប្រឡងបើមិនបងប្អូនដែលប្រឡង topic បាក់ម៉ូដែល2យក topic ម៉ូដែល2មកត ID card E9 impel អញ្ចឹងដូច impel ហើយយកបាន2ឆ្នាំអញ្ចឹងបន្ទាប់2ឆ្នាំហ្នឹងមុនដាច់សុពលភាពហ្នឹងក្រសួងគេនឹងផ្ញើសងសម្បត្តិដាស់តឿនថាបងប្អូននៅសាក4ខែទៀតដាច់សុពលភាព ID card ហើយអញ្ចឹងត្រូវទៅតអញ្ចឹងដើម្បីតបានបងប្អូនត្រូវទៅប្រឡង topic ម្ដងទៀតដើម្បីយកសុពលភាពកម្រិតភាសាកូរ៉េហ្នឹង2ឆ្នាំមកទៀតអញ្ចឹងណាអញ្ចឹងយើងត្រូវទៅប្រឡង topic ម្ដងទៀតបានយកត ID card បានតែបើសិនជាបងប្អូនរៀនភាសាកូរ៉េខ្លះខ្លះអាហ្នឹងអាចប្រឡងបានដែរព្រោះ topic 2ស្រួលងាយស្រួលមែនទេខ្ញុំនិយាយ2នេះនិយាយកម្រិត2មិនមែន topic 2ធំទេបងប្អូនព្រោះ topic 1ធំ2ធំបងប្អូនគិតថាយល់ហើយព្រោះខ្ញុំធ្វើវីដេអូនិយាយច្រើនណាស់ពី topic 1ធំ2ធំហ្នឹងទាំងទី1ទី2បើសិនជាបងប្អូនដែលប្រឡងសាច់ចំក្នុងការនេះប្រឡងសាច់ចំក្នុងការនេះបងប្អូនប្រឡងបានកម្រិត3ឧទាហរណ៍កម្រិត3បងប្អូនយកមកដាក់ដូវីសាយកដាក់ដូវីសាពី97បានហើយបន្តមកបងប្អូនចុះឈ្មោះរៀនអត់បានឬក៏បងប្អូនខ្លះក៏អត់ចង់រៀនហ្មងអញ្ចឹងណាអញ្ចឹងនៅពេលដែលយើងដូវី97ហើយបាន2ឆ្នាំទេបាន2ឆ្នាំកម្រិតភាសាកូរ៉េរបស់យើងក៏បាន2ឆ្នាំដែរអញ្ចឹងបើបងប្អូនអត់ចុះឈ្មោះចូលរៀននោះសុពលភាពនឹងដាច់ហើយនេះកន្លែងសាច់ចំភ្នំកាត់អូននេះកន្លែងសាច់ចំភ្នំកាត់វានឹងដាច់ហើយវានឹងដាច់អាកន្លែងនេះកន្លែងហិនជេខ្វះចុងថនគេនេះគេនឹងដាក់ថាឲ្យបងប្អូនប្រឡងសាច់ចំភ្នំកាត់ឡើងម្ដងទៀតអញ្ចឹងនៅពេលដែលបងប្អូនអត់ចុះឈ្មោះចូលរៀននៅពេលដែលវាដាច់សុពលភាពពេលដែលបងប្អូនទៅត ID card គេអត់បន្តអីទេព្រោះយើងអត់មានកម្រិតភាសាកូរ៉េអញ្ចឹងគេតម្រូវឲ្យបងប្អូនទៅប្រឡងកម្រិតភាសាកូរ៉េឬក៏ចុះឈ្មោះចូលរៀនមួយសួងជាពិសេសគេឲ្យយើងទៅប្រឡង topic ព្រោះ topic ប្រឡងភ្លាមមិនយកប្រើបានភ្លាមបើសាសវិញប្រឡងសាច់ចំភ្នំកាគេអត់យកអីអញ្ចឹងណាអញ្ចឹងគេទុកពេលមួយខែទេអញ្ចឹងព្រោះមួយខែនឹងអត់ប្រឡងបានជំរុញមានតែទៀះឬក៏យើងដោះផ្លាក់លេខចេញតែប៉ុណ្្នឹងឯងអញ្ចឹងបានជាជំរុញល្អបងប្អូនដែលប្រឡង topic បានកម្រិត2យកម្ដងវិសាពី97ហើយបើសិនបងប្អូនថាខ្ញុំលោលអត់រងរៀនអីអញ្ចឹងចាំមួយឆ្នាំកន្លះក្រោយខ្ញុំប្រឡងមានសល់4ខែមែនទេដើម្បីតយីកាតអញ្ចឹងសល់6ខែ7ខែយើងប្រឡងយកកម្រិតភាសាកូរ៉េឲ្យទៅពេលប្រឡងបានយកអានឹងទៅតទៀតអានឹងសម្រាប់អ្នកដែលប្រឡង topic តែបើអ្នកប្រឡងសាវែនៅពេលដែលប្រឡងសាវែបានកម្រិត3ហើយយើងតយើងដូវវិសាពី9ទៅ impel ហើយយើងបងប្អូនគួរតែចូលរៀនដោយបងប្រុសម្នាក់នេះគាត់រៀនប្រឡងអង្គ7ហើយគាត់រៀនចប់កម្រិត2បន្ទាប់ពីរៀនចប់កម្រិត2ហើយគាត់បន្តរៀនកម្រិត3បន្ទាប់មកគាត់តរៀនកម្រិត4បន្ទាប់មករៀនកម្រិត5ហើយលើកនេះបើសិនជាគាត់ប្រឡងចប់កម្រិត5អញ្ចឹងគឺសញ្ញាបត្រគាត់ប្រើបានរហូតមកហើយវិញ្ញាបនបត្រភាសាកូរ៉េគាត់គឺប្រើបានរហូតអញ្ចឹង2ឆ្នាំតម្ដង2ឆ្នាំតម្ដងយើងមិនចាំភ័យថាដាច់សុពលភាពភាសាកូរ៉េព្រោះបើរៀនបានកម្រិត5សុពលភាពយើងមានរហូតបន្តែបងប្អូនភាគច្រើនណាស់តាអញ្ចឹងណាស់តារៀនកម្រិត3ចប់100ម៉ោងហើយគាត់ជប់រៀនហើយដល់កម្រិត4គាត់ជប់រៀនហើយឬក៏បងប្អូនខ្លះគាត់ចង់រៀនដែរតែចុះឈ្មោះអត់បានអញ្ចឹងអាហ្នឹងក៏ពិបាកដែរអញ្ចឹងមាន2មានបងប្អូនខ្លះអត់ចង់រៀនបងប្អូនខ្លះចង់រៀនតែចុះឈ្មោះអត់បានអញ្ចឹងជាដំណោះស្រាយគឺគួរតែព្យាយាមចុះឈ្មោះរៀនទី1ទី2បងប្អូនដែលខ្ជិលរៀនគួរតែរៀនកម្រិត3ពេលដែលយើងត្រូវតយិកាត់យើងយកកម្រិត3តទៅបន្ទាប់មកបានដល់កម្រិត4យើងរៀនកម្រិត4ទៀតទៅហើយបើសិនយើងកម្រិត4រៀនម្ដងអត់ចប់រៀន2ដង2ដងអត់ចប់យើងមើលវិញ្ញាសាលេងលេងហើយខាងខ្ញុំក៏មានវីដេអូពយល់សភៅមេរៀនបកស្រួងពីកម្រិត1ដល់កម្រិត4ជាភាសាខ្មែរតាមសភៅស្រួងផ្ទាល់កម្រិត5ខាងខ្ញុំក៏ជាមានជាមេរៀនសង្ខេបដែលខ្ញុំថតពយល់ពីសភៅនេះហើយនៅវិញ្ញាសាប្រឡងចាំកម្រិត5ដែរអញ្ចឹងបងប្អូនអាចរៀនមេរៀនសង្គមកូរ៉េរៀនវិញ្ញាសាអញ្ចឹងបងប្អូនប្រកាសជាប្រឡងជាប់ហើយបន្ទាប់មក
ស៊ូរៀនដល់ចំនួន5នោះយើងស្រួលយើងស្រួលបន្តអាយុការពៀនកុំឲ្យយើងភ្លេចភ្លេចខ្លួនដល់ឆ្នាំអត់មានកម្រិតភាសាកូរ៉េដូចបងម្នាក់គាត់ឆានមកថាសល់ប្រហែលពេលខ្លីយើងសវេសវ៉ាចាប់នេះចាប់នោះហើយប្រឡងចង់សោះអីចឹងណាអញ្ចឹងដើម្បីជាដំណោះស្រាយគួរតែរៀនបើសិនជាបងប្អូនមានលទ្ធភាពរៀនគួរតែរៀនតែបងប្អូនអត់មានលទ្ធភាពរៀនទេខ្ញុំនិយាយកាន់តែអត់មានលទ្ធភាពរៀនទេគួរតែរៀនមេរៀនជាមួយខាងខ្ញុំឬក៏ជាមួយលោកគ្រូតេក៏ដោយបងប្អូនរៀនមេរៀនតាមសិស្សាវិទ្យាក្នុងប្រូក្រាមពី1ដល់15ទៅរៀនឲ្យចេះប្រាប់ចឹងឯងផងរៀនដើម្បីសកួរប្រឡងថាភេកពីព្រោះយើង ID card យើងសមមួយឆ្នាំឬក៏សមកន្លះឆ្នាំហីយើងទៅប្រឡង top pick ទៅហើយយកអាសញ្ញាបត្រ top pick នេះយើងបន្ត ID card បានធម្មតាទៅអ្នកនេះអញ្ចឹងគួរតែត្រៀមកុំជិះសេះលែងដៃបើជិះសេះលែងដៃនៅពេលដែលទឹកដល់ចមោះហ្នឹងបងប្អូនទេអ្នកវេទនាទៅអ្នកនេះអញ្ចឹងវីដេអូនេះពន្យល់ប៉ុណ្ណឹងសង្ឃឹមថាបងប្អូនអាយយល់ហើយបើសិនជាអត់យល់ស្ដាប់សារចុះសារឡើងទៅដើម្បីឲ្យងាយយល់តើទាំងនេះហើយខ្ញុំមានសភុ2បាននេះសម្រាប់ជំនួយបងប្អូនដែលរៀនវិទ្យាសាស្ត្រប្រឡងសាវិទ្យាក្នុង program មេរៀនសង្គមកូរ៉េនិងមួយទៀតសភុពាក្យក្នុងវេជ្ជករនេះសម្រាប់បងប្អូនចង់ចេះពាក្យក៏ដូចជាវេជ្ជករបន្ថែមក៏ដូចជាអញ្ចឹងប្រាប់ប្រាប់ប្រចាំថ្ងៃពីព្រោះយើងចេះពាក្យជាវេជ្ជករហ្នឹងជាងាយប្រកាសប្រជុំបានហើយតើទាំងនេះហើយបើសិនជាបងប្អូនដែលចង់រៀនវគ្គសាវិទ្យាក្នុង program ជីវិតអូដែលបើយកជីវិតសាខ្មែរបងប្អូនអាចចាប់ទៅពេកខ្ញុំប្រឹក្សាជូនដាក់បងប្អូនចូលក្នុងក្រុមប្រឹក្សាពីព្រោះការដូវវិសានៅប្រទេសកូរ៉េដាច់ខាតគឺយើងត្រូវមានវិសាកូរ៉េអញ្ចឹងគួរតែរៀនឆ្លៀតរៀនខ្លួនឯងខ្លះខ្លះបន្ទាប់មកយើងទៅប្រឡងទៅប្រឡងយើងមានជំរឿយយើងបើអត់មានពេលទៅរៀនក្រសួងប្រឡង topic ទៅទាំងនេះ topic ងាយស្រួលទេកម្រិតមួយធំហ្នឹងយើងប្រឡងតែស្ដាប់ហើយអានអញ្ចឹងងាយស្រួលប៉ុន្តែអ្វីដែលត្រូវព្យាយាមគឺរៀនវិសាកូរ៉េហ្នឹងឯងតើទាំងនេះអូខេអញ្ចឹងអរគុណហើយជួបគ្នានៅវីដេអូក្រោយ to me, Leah.